ថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការរៀបលំដាប់ចំនួនមានលេខ២ខ្ទង់លំហាត់ទី២ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់និងខ្មៅដៃបើកូនមិនទាន់យល់អំពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ាបងឬតាយាយក៏បានដែរ ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនលំហាត់នេះគឺកូនត្រូវបំពេញចំនួនដាក់នៅក្នុងប្រអប់នីមួយៗឲ្យបានត្រឹមត្រូវកូនមើលឧទាហរណ៍នេះនេះគឺចំនួន50ចំនួននេះគឺចំនួន80ដូច្នេះពីតូចទៅធំតោះកូនរាប់ជាមួយអ្នកគ្រូ50 51 52 53ប្រអប់នេះគឺកូនត្រូវបំពេញ55 56 67 68 69 60យើងត្រូវបំពេញ60នៅត្រង់នេះ60 61 62 63 64 65 66 67 ត្រង់នេះគឺចំនួន 67 67 68 69 70 71 72 73 74 ត្រង់នេះគឺចំនួន 74 74 75 76 77 78 79 80 អ្នកគ្រូបានធ្វើឧទាហរណ៍នេះរួចហើយសម្រាប់ប្រអប់នៅខាងក្រោមទាំងអស់នេះគឺកូនបំពេញដោយខ្លួនឯង